មើលតួចែកខាងមុខមានលេខ3បន្ទាប់ពីតួចែកខាងមុខហ្នឹងគឺលេខ8ចឹងលេខហ្នឹងធំអញ្ចឹងបើសិនជាលេខហ្នឹងធំគេមានវិធីលឿនបើមិនអញ្ចឹងទេបើតាមលំដាប់វារឿងយូរហ្នឹងបើតាមលំដាប់វាមួយរឿងយូរតែបើមើលទៅអាហ្នឹងឃើញថាហ្នឹងធំគេមានវិធីសាស្ត្រទៀតដើម្បីចែកលឿនចាជំរាបសួរអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញអំពីវិធីចែកដែលមានតួចែក4ខ្ទង់ហើយនឹងរបៀបចែកឲ្យលឿនអញ្ចឹងសូមទស្សនាទាំងអស់គ្នាចាវិធីចែកដែលមានតួចែក4ខ្ទង់ចាដើម្បីចែកលេខ4ខ្ទង់ឲ្យបានលឿននិងរហ័សអញ្ចឹងត្រូវតែមើលទៅលើតំណាងចែកនិងតួចែកឲ្យច្បាស់លាស់សិនណាចាជាដំបូងមើលថាតើតួចែកមានប៉ុន្មានខ្ទង់បើតួចែក4ខ្ទង់ដូច្នេះត្រូវកាត់ខាងតំណាងចែក4ខ្ទង់ដូចគ្នាណាចាបន្តមកមើលទៀតតើតំណាងចែកនេះធំជាងតួចែកហើយឬនៅចា8442ធំជាង3275របស់តួចែកអញ្ចឹងធំជាងតួចែកហើយអាចចែកបានដូច្នេះបើសិនជាតំណាងចែកមាន4ខ្ទង់ហើយតួចែកមាន4ខ្ទង់មានន័យថា4ខ្ទង់ដូចគ្នាមានអត់អញ្ចឹងត្រូវមើលតួមុខទាំងពីរណានេះតួមុខខាងតួចែកលេខ3ជាមួយនឹងតួមុខខាងតំណាងចែកលេខ8ត្រូវមើលតួមុខណាអញ្ចឹងត្រូវចង់ចាំថាតួមុខហ្នឹងចាជាអ្នកសូត្ររាវរកលេខតើ3ប្រមាណដងបាន8ចា3 2ដងណា6ចា3 3ដង9ឡើយដូច្នេះយក3 2ដងកាលណាដែលរាវរកលេខបាន2ដងហើយបន្ទាប់មកវាគុណខាងក្រោយមកវិញណាគុណខាងក្រោយមកវិញតោះចាប់ដើម2 5ដង10ចា10ហ្នឹងគឺដាក់ក្រោមលេខ2នេះណាសេ0ថាទឹក1តមក2គុណនឹង7 2 7ដង14 15សេរី5ត្រូវទឹក1 2 2ដង4 4 + 1 5ចា3 2ដង6តមកដកដោយសារតែលេខដែលគុណឃើញនេះតូចជាងតំណាងចែកនេះអញ្ចឹងកាលណាតូចជាងអាចដកបានយើងចាប់ដើមដកតែម្ដងណាអញ្ចឹង2ដក0 2 4 15អត់កើតទេណាខ្ចីពី8 1មក8 7នេះឡើងជា14ចាអញ្ចឹង14ដក5នៅសល់9 7ដក5នៅសល់2 8ដក6នៅសល់2ចាអញ្ចឹងចម្លើយរបស់វាឃើញ2ណាបន្តមកយើងដកឲ្យឃើញសល់ច្រើនណារាយដក1000ចា2292អញ្ចឹងលេខដែលដកឲ្យនេះมันអាចចែកនឹងតួចែកបានទេណាកាលណាទៅចែកបានទៀតមានន័យថាការដកលេខហ្នឹងឬក៏ការចែកហ្នឹងខុសហើយចាអញ្ចឹងបន្តមកចាតម្លាក់លេខ5មួយតួទៀតណាតម្លាក់លេខ5មួយតួទៀតចាអញ្ចឹងឡើង5តួបាត់ហ្នឹងឡើង5តួចាអញ្ចឹងតំណាងចែកដែលយើងចែកបាននេះវាមានដល់5តួណាមានដល់5តួចំណែកឯតួចែកមានតែ4តួទេតំណាងចែកលើសមួយតួមានអត់អញ្ចឹងធ្វើមើលបែបនេះណាធ្វើមើលតួមុខរបស់តួចែកមួយតួត្រូវមើលតំណាងចែកឲ្យបាន2តួខាងមុខចាឲ្យបាន2តួខាងមុខតមកសូត្រតួមួយ3ប្រហែលដងបាន22អញ្ចឹងដាក់3 7ដង21មានអត់3 8ដង24ឡើងអញ្ចឹងយក7ដងបានហើយឲ្យក្រោមមួយឡើងណាអញ្ចឹងបន្ទាប់ពីដាក់លេខហើយចាប់ដើមគុណពីក្រោយមកវិញមក7 5ដង35សេរី5ត្រាទុក3 7 7ដង49 52សេរី2ត្រាទុក5 7 2ដង14 14បូក5 19ត្រាទុក1ចា7 3ដង21 21បូកនឹង1 22ចាបន្ទាប់មកយើងដកអញ្ចឹង00ណាអញ្ចឹងលេខនេះហៅលេខចែកដែរតែមានសំណល់ទេបន្ទាប់មកចម្លើយរបស់វាគឺ27ចាបន្តមកទៀតមកមើលលេខនេះវិញចាលេខគឺត្រូវចង់ឲ្យចែកលឿនហើយរហ័សឲ្យមើលទៅលើតួចែកហើយនឹងតួចែកវាមាន4តួមែនអត់អញ្ចឹងត្រូវមើលកន្លែងនេះអាខ្ទង់បន្ទាប់តួមុខតើវាទុយឬវាធំនេះបើសិនជាអាមុននេះបន្ទាប់ពីតួចែកខ្ទង់មុខនេះខ្ទង់មុខគេតួចែកបន្ទាប់មកតួបន្ទាប់នេះអាតួបន្ទាប់នេះបើសិនជាវាតូចអានឹងយើងចែកធម្មតាបានស្រួលប៉ុន្តែបើសិនជាលេខនេះវិញអាតួចែកខាងមុខមើលតួចែកខាងមុខមានលេខ3បន្ទាប់ពីអាតួចែកខាងមុខហ្នឹងគឺលេខ8អញ្ចឹងលេខហ្នឹងធំអញ្ចឹងបើសិនជាលេខហ្នឹងធំគេមានវិធីលឿនបើមិនអញ្ចឹងទេបើតាមលំដាប់វារឿងយូរហ្នឹងបើតាមលំដាប់វាមួយរឿងយូរតែបើមើលទៅអាហ្នឹងឃើញថាអាហ្នឹងធំគេមានវិធីសាស្ត្រទៀតដើម្បីចែកលឿនចាតើឥឡូវយើងកាត់ដើមកាត់ខ្ទង់សិនណាតើកាត់បានប្រហែលខ្ទង់តួចែកមាន4ខ្ទង់ដូច្នេះតំណាងចែកយើងកាត់4ខ្ទង់ដូចគ្នាបន្ទាប់មកមើលថាចែកបានអត់ចា1299ហើយនេះដល់3000ជាងហ្នឹងអញ្ចឹងមិនអាចចែកបានទេធ្វើម៉េចកាត់5ខ្ទង់ណាចាអញ្ចឹងកាលណាយើងកាត់5ខ្ទង់គឺលេខហ្នឹងធំជាងតួចែកឯងប៉ុន្តែយើងប្រៀបធៀបវិញតំណាងចែកមានដល់តែ5តួឯណោះហើយតួចែកមានតែ4ទេកាលណាតំណាងចែកមាន5តួហើយតួចែកមានតែ4តួទេមានន័យថាតំណាងចែកលើ1តួមានអត់អញ្ចឹងអាតួមុខនេះ3នេះមើលឲ្យបានរបស់តំណាងចែកបាន2តួមើលលេខនៅតំណាងចែកបាន2តួណាចាអញ្ចឹង3ប្រហែលដងបាន12 3 4ដងមែនអត់3 4ដងចាអញ្ចឹងយើងសាកដាក់4ដងពិតមែនតែអត់ទាន់សូត្រតួទេអត់ទាន់សូត្រតួទេណាយើងសាកសូត្រឲ្យលេខធំនេះសិននេះដោយសារលេខនៅបន្ទាប់ពីតួចែកនេះវាធំអញ្ចឹងសាកសូត្រមើលតើវាមានត្រាទុកនៅលើតួខាងមុខនេះអត់8 4ដង32 32ត្រាទុក3ណែឃើញទេត្រាទុក3អញ្ចឹងបើសិនជាយើងដាក់4ដងណា3 4ដង12 12បូកនឹង3ច្បាស់ជា15ហ្នឹងដឹងតែលើហើយសាកយើងគុណមើលបើមិនលើបាក់លុកញ៉ៃញ៉ៃបន្ទាប់មកយើងមិនចាំបាច់គុណពីក្រោយមកវិញទេដោយសារតែវាលើហើយដឹងតែលើហើយអញ្ចឹងយើងសាកដាក់លេខ3វិញអាហ្នឹងគេហៅថាតិចតិចការចែកលឿនដោយសារតែយើងគិតទៅលើតួចែកបន្ទាប់នេះចាតោះយើងដាក់លេខ3វិញអញ្ចឹងសាកមើលមានត្រាទុកទៀតអត់សាកលបងមើល3 3ដង24ច្បាស់ត្រាទុក2មែនអត់
anh ấy bay đong buồn buồn bốc bị đập mùi cho phải ai bàn cái nào phải chỉ ai bàn chẳng thì chặt đáo con bị khỏi một mình nhé ta chẳng bay đong cũng buồn bay bị đong bằng muối bay đong phải buồn xe lịch buồn ta tốc pì nè thứ nhất bay đong buồn bông bị đập mùi ta mình chặt đập đỏ mà sao ta lấy đi con phấn tàu trứng lấy thằng lờ chẳng buồn đong với ông bay đong buồn ta đấy nè chạy pì muối xong với làm cái đong với đong với đong buồn xong buồnผมไปดอกมุ้ยสาปีบุญผมบุญดอกบุญสาพรำปีดอกมุ้ยสามุ้ยดอกมุ้ยโสมจ้าอันนี้คือดอกรวยจ้าจังดอกรวยคือสามป้อนปรามเราไพ่บุญเลยดอกให้มันอาทมเจียงดำเนินตัวใจบานี่การอาทมเจียงตัวใจการเลยใจดอกคอยใจคอยนะจังอันนี้ตัวจึงทำเถิดจะต่อมาแต่เล็กปีมาเมินปรามป้อนปีได้90 ปีจ้าโยตัวใจใบป้อนผมใบเราไพ่ใบสาเตียดจังอันนี้ปรามตรงตีได้เนี่ยอันนี้ปรามตัวตีได้เนี่ยทางน้ำใจใช่ไหมไอตัวใจเป็นบุญตัวเติมมือตัวใจขังงกจมุ้ยนั่งดำนางใจไอบานปีตัวได้ซาไตวีเป็นปรามตัวอยู่เลยได้ซาไตดำนางใจเป็นอย่างตัวไตบอสันอุติฮอถ้าดำนางใจเป็นแต่บุญตัวเต้นะบุญตัวโดยเคลียอันนั้นมือตามตัวบ้านไหนมีตาตัวหมกตัวมีตามือตัวใจขังหมกมือตัวมือข้างดำนางใจเป็นตัวได้ไล่อันนี้ดำนางใจเป็นเลยตัวใจเป็นตัวนั่นเป็นปรามตัวจังเถอะมือบ้านปีตัวแสงจังต่อมาเราหนักหาใบประมาณดอกมันดอกปรางใบปรามดองไม่หน่อยสักดักแถมดองไม่เนี่ยต่อไปสักดักปรามดองให้สปาจิก้นได้ไม่หน่อยจังมันบาดเตะผมตอนอากลได้ซาตายตัวใจตีปีเนี่ยต่อเนี่ยเวทงจังมึงสักก้นเสมอตาวิเมตราตกมันเลยนี่ประมาณจังนั้นตาสายบ้องใบปรามดองทรายสักสปาจิตราตกบูได้ไม่หน่อยต่อมาใบปรามดองดับปรามวิสมาหน่อยนี่ปัดแมนปันใต้ไปโบจมูกตราตกใต้วิลังดำบูนั่นนะจังเป็นเลยจังหมายตอนโกเน่ไปทอยมาห้อยมองไปทอยดับบุญดองแต่ดองนะสามเมื่อมีตราตัวประมาณได้ผมใบบุญดอง30 ปีจะบ้านจิตราตัวใบเองแต่มาใบบุญนักดับปีบงใบดับปรามอันนี้พายจิบานนักดับปรามสมาธิจังสะคนปีคอยมาแต่ดองใบบุญนักดับปีเซลิปีตราตัวมวยปีบุญดองผมใบบุญมวยปรามบุญผมใบบุญดอง30 ปีเซลิปีถาตัวใบบุญนักดับปีดับปรามจ้าจังเลยนี่คือมาเคลียดดอกมาดังกระโซนดังออกแต่งดองนะที่จำลายเคย30 บุญจ้าแต่แล้วมาเมื่อปีประเทศเจ็บเป็นดองไปดังทาเลยใจในตรมตรึออดนั่นคือเจ็บแบบนี้นะเจ็บสัญญาคนทงมือมาจ้าไปเจ็บไอ้ดังทาเลยตรึเขาคือสัญญาคนทงมือมาต่อมาโบกอะไรตัวใจเนี่ยไปโจกนี้นะตัวใจนะใบโบกี้ปรามโบปรามดำพงก็ดำเปิลจะดำเปิลอย่างโบโจนี่ที่น่าดำเปิลนะเนี่ยจะสมาหนึ่งใบจ้าไอ้ต่อมาโบพอใจโจกนี้นะเนี่ยปรามเปิลโบกี้สมาหนึ่งบุญจังได้เลยปรามบุญจ้าไอ้ต่อมาคือคนจมูกที่แต่ดองจ้าใบบุญดังจะสปีจังจะสปีមានយកបោះចូលគ្នាទៀតមកវាស្មើនឹង9អាហ្នឹងបើសិនជាមានសំណល់ធ្វើបូកមួយសំណល់ទៀតអាកន្លែង9មិញហ្នឹងឲ្យបោះចូលគ្នា9មិញណាបើមានសំណល់បូកមានសំណល់ថែមប៉ុន្តែអានេះអត់មានសំណល់ទេយើងស្មើនឹង9ចាបន្ទាប់មកធ្វើបូកលេខនៅខាងនេះណានេះខាងដំណាងចែកនេះបើសិនជាបូកទៅឃើញ9ដែរមានន័យថាការចែកហ្នឹងគឺពិតជាត្រឹមត្រូវតើឥឡូវបូកទាំងអស់គ្នាមក8បូក8 16 16បូក4 20 20បូក2 22បូក5 27ចាអញ្ចឹង27បូកចូលគ្នាទៀតមកស្មើនឹង9អញ្ចឹងលេខនេះគឺចែកបានត្រឹមត្រូវអញ្ចឹងសូមអរគុណសម្រាប់ការតាមដានទស្សនា